បាទសួស្តីអ្នកទាំងអស់គ្នាអញ្ចឹងវីដេអូនេះខ្ញុំសូមនិយាយតាក់ទងជាមួយនឹង Figma Designing Tool បន្តិចតួចហើយមុននឹងយើងចូលទៅដល់ដឹងថា Figma ហ្នឹងជាអីយើងគួរតែយល់ថាតើអ្វីទៅជា UX UI បាទអញ្ចឹង UX គឺមកពាក្យថា User Experience បាទគឺពាក្យហ្នឹងគឺសំដៅទៅលើបទពិសោធន៍អ្នកប្រើប្រាស់ងាយស្រួលងាយប្រើអញ្ចឹងណាអញ្ចឹងវាផ្ដោតទៅលើដំណើរការនៃការប្រើប្រាស់គឺហៅថា flow ហ្នឹងឯងហើយទី2គឺគេគិតពីភាពងាយស្រួលប្រើប្រាស់ឬអារម្មណ៍អ្នកប្រើបាទអញ្ចឹងឧទាហរណ៍ដូចនៅក្នុង app មួយអញ្ចឹងបើយើងចង់ទិញអីវ៉ាន់តើវាមានជំហានប្រហែលងាយស្រួលប្រើមួយក្នុងការស្មុគស្មាញក្នុងការវិជាទិញតំណែងមួយណាអញ្ចឹងបើសិនជាឧទាហរណ៍ថាគ្រាន់តែចុចទិញមួយហ្នឹងចុច4 5 6តង់ហ្នឹងទៅអញ្ចឹងធ្វើឲ្យ user ហ្នឹងធុញមួយក៏ boring អីចឹងគឺអាហ្នឹងឯងគឺសំដៅទៅលើ user experience ឯងណាអញ្ចឹងបន្តមកទៀតគឺ UI គឺមកពាក្យថា user interface បាទគឺអាហ្នឹងគឺសំដៅទៅលើរូបរាងទម្រង់ស្អាតស្អាតណាchứអាហ្នឹងគឺវាផ្ដោតទៅលើពណ៌ពុម្ពអក្សរប៊ូតុងឬក៏លេខឯងហើយ UI និយាយខ្លីទៅវាគឺជារូបរាងដែលយើងមើលឃើញនៅលើអេក្រង់សប្តាហ៍ថ្ងៃណាបាទអញ្ចឹងគឺហ្នឹងហើយគឺជា UI បាទអញ្ចឹងសរុបស្ដីមកគឺ UX សំដៅទៅលើបទពិសោធន៍អ្នកប្រើប្រាស់ងាយស្រួលងាយប្រើហើយ UI សំដៅលើរូបរាងដែលយើងមើលឃើញស្អាតអាក្រក់អីចឹងទៅណាអញ្ចឹងយើងចូលទៅបន្តទៀតអញ្ចឹងហេតុអីបានតើអញ្ចឹងអីគេគឺជា Figma បាទអញ្ចឹង Figma គឺជា designing tool បាទសម្រាប់បង្កើត user interface បាទអញ្ចឹងវាអាចធ្វើជា design app website ឬមួយ prototype ផ្សេងអីចឹងទៅអញ្ចឹងអ្នក designer developer អញ្ចឹងគឺអាច share បាទធ្វើការងារជាក្រុមអីបានអញ្ចឹងហើយវាប្រើប្រាស់នៅលើ browser អញ្ចឹងវាងាយស្រួលហើយយើងមិនបាច់ចាំតម្លើង software ក៏បានដែរនាំឧទាហរណ៍ថានៅពេលដែល device យើង spec តូចៗចឹងទៅនៅពេលយើងតម្លើង software ចឹងទៅវាអាច CRM ធ្វើឲ្យ slow ចឹងទៅដែរគឺ Figma គឺវាពិសេសត្រង់ហ្នឹងបាទអញ្ចឹងអាហ្នឹងវាមានច្រើនតិចមានប៉ុណ្ណឹងតែនេះខ្ញុំសង្ខេបយកតែខ្លីៗមកនិយាយគឺយើងចូលបន្តទៀតអញ្ចឹងហេតុអ្វីបានជាត្រូវប្រើ Figma អញ្ចឹងបានជាយើងត្រូវប្រើ Figma ទី1អ្នកប្រើជាច្រើនគឺអាច design ដូចគ្នាបានក្នុងពេលតែមួយដូចជា Google document អញ្ចឹងណាគឺយើងស្គាល់ហើយវាល្អបាទសម្រាប់ការងារជា designer developer និង client ដែរអញ្ចឹងអានេះវាដូចទៅនោះដែរបាទគឺវាប្រើនៅលើ cross platform មែនបាទគឺយើងអាចប្រើនៅលើ Mac Windows Linux ជ្រុំបុកហើយនៅក្នុង file តែមួយបញ្ជាជាមួយគ្រប់ទីកន្លែងបានអញ្ចឹងគឺងាយស្រួលអញ្ចឹងយើងអាចបង្កើត prototype interaction អីចឹងដោយមិនចាំបាច់ប្រើ tool ផ្សេងទៀតអញ្ចឹងវាមាន version control ដែលស្វ័យវត្តហើយវាអញ្ចឹងវាអាចរក្សាទុកមិនចាំបាច់ save ឧទាហរណ៍ថា version 1 version 2ជាមួយក៏ final អីចឹងទៅហើយយើងអាចមើលតាមហ្នឹងហើយវាមាននេះជាពិសេសទី6គឺវា free បាទអញ្ចឹងវាមាន feature ច្រើនហើយវាល្អសម្រាប់សិស្សហើយនឹងត្រឹមចាក់ដើមអញ្ចឹងបើសិនជាយើងរៀននៅសាកលវិទ្យាល័យយើងប្រកាសជាមាន
Gmail education របស់សាលាយើងហើយអញ្ចឹងយើងអាចប្រើអាហ្នឹងដើម្បីធ្វើការបាទ verify ដើម្បីស្នើសុំ GitHub ហើយច្រឡំ GitHub គឺ Figma Professional បានបាទអញ្ចឹងវាមាន feature អី professional អញ្ចឹងយើងដោយមិនបាច់ចាំបង់ថ្លៃទេបាទអញ្ចឹងចុងក្រោយនេះទី7នេះគឺវាមាន plugin ជាច្រើនវាមាន icon មាន image មាន chart មាន UI kit លាក់អញ្ចឹងទៅអញ្ចឹងវាជំនួយឲ្យក្នុងការ design យើងការងារយើងកាន់តែលឿនណាស់បាទអញ្ចឹង